ប្រធានាធិបតីប្រទេសវ៉េនេស៊ុយអេឡាលោកនីកូឡាម៉ាដូរ៉ូបានណែនាំឲ្យអនុប្រធានាធិបតីរបស់លោកវាយប្រហារប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំអំពីការដាក់ទណ្ឌកម្មទៅលើប្រទេសរបស់លោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងបរិយាញូវយ៉កដែលប្រព្រឹត្តទៅនៅសប្តាហ៍ក្រោយនេះតាមទីភ្នាក់ងារសារព័ត៌មាន Reuters ចុះផ្សាយនៅថ្ងៃទី13ខែកញ្ញានេះថាលោកម៉ាដូរ៉ូបានចាត់តាំងអនុប្រធានាធិបតីនិងរដ្ឋមន្ត្រីការបរទេសរបស់លោកឲ្យទៅថ្លែងសន្ទរកថាជំនួសលោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិលើកទី74ដែលគណៈប្រតិភូរបស់ប្រទេសវ៉េនេស៊ុយអេឡានឹងធ្វើឡើងនៅចុងខែកញ្ញានេះលោកម៉ាដូរ៉ូនិយាយថាលោកដែលស៊ីរ៉ូទ្រីហ្គេសនិងលោកជော့អារេសានឹងចូលរួមវេទិកានេះដែលពួកគេតំណាងឲ្យរូបលោកឲ្យត្រូវលាតត្រដាងអំពីអំពើអាក្រក់របស់លោកដូណាល់ត្រាំនៅឯកិច្ចប្រជុំពិភពលោកនេះពាក់ព័ន្ធទៅនឹងការដាក់ទណ្ឌកម្មរបស់អាមេរិកដែលបញ្ជាឲ្យក្រុមហ៊ុននិងប្រទេសផ្សេងៗទៀតមិនឲ្យទិញប្រេងរបស់ប្រទេសវ៉េនេស៊ុយអេឡាលោកម៉ាដូរ៉ូបញ្ជាក់ថាស្នាមមេដៃពលរដ្ឋវ៉េនេស៊ុយអេឡាយ៉ាងតិច12លាននាក់នឹងដាក់ជូនមហាសន្និបាតនេះដើម្បីបង្ហាញពីការប្រឆាំងការដាក់ទណ្ឌកម្មនេះហើយបង្ខំឲ្យខ្លួនលោកចាក់ចេញពីតំណែងលោកម៉ាដូរ៉ូនិយាយទៅកាន់ក្រុមយុវជនគណៈបកសង្គមនិយមរបស់លោកមិនត្រឹមតែការដាក់ទណ្ឌកម្មប៉ុណ្ណោះទេគឺរដ្ឋការរបស់លោកដូណាល់ត្រាំបានធ្វើវិឆេទកម្មផ្ដាច់ចរន្តអគ្គិសនីលើប្រទេសវ៉េនេស៊ុយអេឡាទៀតផងដែលលោកថាបានប៉ះទង្គិចយ៉ាងខ្លាំងណាស់ទៅដល់ប្រជាជនរបស់លោកលោកម៉ាដូរ៉ូដែលក្រុង Washington ចោទថាជាមេដឹកនាំផ្ដាច់ការពុករលួយនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរកាលពីឆ្នាំមុនស្រាប់តែមានវត្តមាននៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលគេមិននឹកស្មានថាបរិសុទ្ធរូបនេះហ៊ានទៅក្រុងញូវយ៉កនោះទេដោយសារលោកប្រឈមទៅនឹងការធ្វើរដ្ឋប្រហារទម្លាក់ពីអំណាចដោយក្រុមប្រឆាំងដឹកនាំដោយលោកហ៊ុនកៃដូដែលសហរដ្ឋអាមេរិកនិងប្រទេសផ្សេងចំនួន50គាំទ្រដោយចាត់ទុកថាជាប្រមុខរដ្ឋស្ដីទីនៃប្រទេសវ៉េនេស៊ុយអេឡានៅពេលថ្លែងសន្ទរកថាលោកប្រធានាធិបតីដូណាល់ត្រាំបានវាយប្រហារលោកម៉ាដូរ៉ូថាកំពុងដឹកនាំប្រទេសប្រជាជនវ៉េនេស៊ុយអេឡាទៅរកសេចក្តីគ្រោះថ្នាក់ដោយលោកម៉ាដូរ៉ូដឹកនាំដោយផ្ដាច់ការព្រោះមេដឹកនាំមានទោសឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលលោកត្រាំប្រាប់វេទិកាពិភពលោកនេះថាមិនទុកគួរទុកឲ្យរបបនេះបន្តរស់នៅទៀតនោះទេភ្លាមភ្លាមបន្ទាប់ពីលោកដូណាល់ត្រាំថ្លែងចប់ស្រាប់តែលោកម៉ាដូរ៉ូចូលមកដល់ហើយក៏ថ្លែងវិបាកទៅលើលោកត្រាំវិញលោកម៉ាដូរ៉ូចាត់ទុកសហរដ្ឋអាមេរិកថាជារដ្ឋចក្រពត្តិបែបទំនើបដែលមិនទុកឲ្យប្រទេសដទៃរស់បានស្រួលឡើយព្រឹត្តិការណ៍នេះបង្កឲ្យបរិយាកាសនៃវេទិការំជើបរំជួលនិងភ្ញាក់ផ្អើលជាខ្លាំងប៉ុន្តែមិនបានប៉ុន្មានផងមេដឹកនាំប្រទេសកាណាដាបារាំងកូឡូមប៊ីអាហ្សង់ទីនប្រេស៊ីលនិងប៉េរូបានសម្រេចប្តឹងលោកម៉ាដូរ៉ូទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិយ៉ាងណាក្តីបើតាមប្រភពព័ត៌មានមួយទៀតគឺ Mail Daily លោកម៉ាដូរ៉ូដែលអាចមិនហ៊ានទៅកាន់ទីក្រុងញូវយ៉កនៅឆ្នាំនេះទំនងមកពីលោកបាត់បង់ការគ្រប់គ្រងពីមេដឹកនាំជាច្រើនហើយមិនចង់ខ្មាស់អៀនជាថ្មីទៀតព្រោះតែសេដ្ឋកិច្ចនៃរបបរបស់លោកកំពុងតែដួលរលំទៅហើយដោយសារសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មវិធានការនេះបណ្ដាលឲ្យពលរដ្ឋវ៉េនេស៊ុយអេឡាជិត4លាននាក់រត់ទៅរកការងារធ្វើនៅប្រទេសជិតខាងប៉ុន្តែអ្នកសង្កេតការណ៍យល់ឃើញថាលោកម៉ាដូរ៉ូទំនងមិនទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនេះទេគឺមេដឹកនាំផ្ដាច់ការរូបនេះខ្លាចមានរដ្ឋប្រហារជាថ្មីទៀតទម្លាក់លោកព្រោះតែកងទ័ពរបស់លោកកំពុងប្រឈមមុខដាក់គ្នានៅតាមព្រំដែនជាមួយនឹងប្រទេសកូឡុំប៊ីដែលគេថាជាចលនាទៅរកសង្គ្រាមហើយងាយធ្វើឲ្យលោកម៉ាដូរ៉ូធ្លាក់ពីអំណាចណាស់